រោងចក្រសហគ្រីសមិនបំពាក់ឧបករណ៍ពិនិត្យការបង្ហូរសំណល់រាវបំពុលប្រភពទឹកក្រសួងនឹងចាត់វិធានការច្បាប់ក្រសួងបរិស្ថាននឹងចាត់វិធានការច្បាប់ 100% ដោយមិនមានការលើកលែងឡើយចំពោះរោងចក្រសហគ្រាសឧស្សាហកម្មណាមិនព្រមបំពាក់ឧបករណ៍ស្វ័យត្រួតពិនិត្យតាមដានការបញ្ចេញសំណល់រាវនិងការបង្ហូរទឹកកខ្វក់ចូលទៅបំពុលប្រភពទឹកបតាមលោកអៀងសុផល្លែតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានឲ្យដឹងថាក្រសួងបានណែនាំដល់ម្ចាស់រោងចក្រសហគ្រាសប្រភេទប្រភពបំពុលសក្តានុពលដែលមិនទាន់បានអនុវត្តការបំពាក់ឧបករណ៍ស្វ័យត្រួតពិនិត្យនិងប្រព័ន្ធគ្រប់គ្រងទិន្នន័យការបញ្ចេញសំណល់រាវស្របតាមច្បាប់ត្រូវរួមរាន់ធ្វើការបំពាក់ឧបករណ៍នេះចាប់ពីពេលនេះតទៅក្នុងករណីខកខានមិនបានបំពាក់ដូចបានកំណត់នៅក្នុងក្រមបរិស្ថាននិងធនធានធម្មជាតិនិងលិខិតបទកថាគតិយុត្តជាធរមានក្រសួងនឹងចាត់វិធានការច្បាប់ 100% ដោយមិនមានការលើកលែងឡើយក្រសួងបរិស្ថានបាននឹងកំពុងអនុវត្តក្រមបរិស្ថាននិងធនធានធម្មជាតិត្រង់មាត្រា287នឹងប្រកាសរបស់ក្រសួងបរិស្ថានលេខ302ចុះថ្ងៃទី29ខែកញ្ញាឆ្នាំ2021ប្រកាសស្ដីពីការអនុវត្តវិធានការស្វ័យត្រួតពិនិត្យនៅតាមប្រភពបំពុលសក្តានុពលដែលតម្រូវឲ្យរោងចក្រសហគ្រាសឧស្សាហកម្មដែលបញ្ចេញសំណល់ប្រភេទប្រភពបំពុលត្រូវបំពាក់ជាចាំបាច់នៅឧបករណ៍ស្វ័យត្រួតពិនិត្យតាមដានការបញ្ចេញសំណល់រាវនិងការបង្ហូរទឹកកខ្វក់ចេញពីរោងចក្រសហគ្រាសដើម្បីតាមដានត្រួតពិនិត្យការបំពុលបរិស្ថានពីចម្ងាយការបំពាក់ឧបករណ៍នេះដើម្បីបញ្ជាការលេចជ្រាបឬការលួចបង្ហូរសំណល់រាវដែលមានសារធាតុពុលចេញពីរោងចក្រសហគ្រាសចូលទៅក្នុងប្រភពទឹកធម្មជាតិនិងធានាបាននូវសុខភាពប្រជាពលរដ្ឋជាពិសេសកម្មករកម្មការនីនិយោជិតដែលរស់នៅនិងបំពេញការងារក្នុងតំបន់ឧស្សាហកម្មមានសុខភាពល្អមានបរិស្ថានល្អនិងមានការវិនិយោគល្អនេះបតាមការបញ្ជាក់បន្ថែមរបស់លោករដ្ឋមន្ត្រីក្រសួងបរិស្ថានទន្ទឹមគ្នានេះក៏មានរោងចក្រសហគ្រាសចំនួន3កន្លែងធំៗនៅខេត្តស្វាយរៀងនិងខេត្តបាត់ដំបងបានបំពាក់នូវឧបករណ៍នេះចំណែកនៅរសៀលថ្ងៃទី4ខែកញ្ញាឆ្នាំ2024ក្រុមហ៊ុនមួយដែលជាឧស្សាហកម្មបោកគក់ខបយបានបំពាក់ប្រព័ន្ធគ្រប់គ្រងទិន្នន័យការបញ្ចេញសំណល់រាវបន្ថែមទៀតការបំពាក់ឧបករណ៍នេះដើម្បីចូលរួមចំណែកក្នុងការលើកកម្ពស់ភាពស្អាតក្នុងដែនទឹកស្របតាមយុទ្ធសាស្ត្រចក្រាវិស័យបរិស្ថាននឹងបានបង្ហាញនូវភាពស្មោះត្រង់ក្នុងការបញ្ចេញសំណល់រាវក្រោយការសម្អាតរួចរបស់ខ្លួនសម្រាប់ជូនមន្ត្រីអធិការកិច្ចក្រសួងតាមដានពីចម្ងាយនៅដំណើរការបញ្ចេញសំណល់រាវរបស់ខ្លួន